ពីខោនពីដើមចាអ្នកមានប្រសាសន៍ថាជក់ស្បែកជក់ស្បែកហ្នឹងយ៉ាងម៉េចជក់កពាក់ដើមទេចាពីដើមហ្នឹងគេជក់ហែគេអត់ដេដូចយើងខ្ញុំមិនដឹងដែរប៉ុន្តែតែខ្ញុំនៅក្មេងដែរហ្នឹងតែចូលទៅឃើញអំដិនហ្នឹងក៏ពាក់អាខាយស្បែកជក់កចាចាជក់ដូចវាជក់ដូចអញ្ចឹងចាហើយទៅដល់ក្រោយមកបានខ្ញុំឮចាស់ចាស់គាត់មានប្រសាសន៍ហ្នឹងណាចាចាថាសម្ដេចម៉ែមហាក្សត្រយានីចាលោកធ្វើស្បែកនឹងប៉ុន្តែមុននឹងគុំដឹងអីមិនដឹងខ្ញុំមិនដឹងដែរទេបើខ្ញុំជំនាន់ក្រោយនិយាយតាមដឹងក្រោយចាចាហើយទៅលោកឲ្យធ្វើស្បែកអីដេអីជំនាញអីអីទៅកែទៅអូចាមកតាត់មកដល់សប្ដាហ៍ថ្ងៃនេះចាចាហើយលបាក់គឺចឹងណាចាលបាក់ហៀពីដើមលបាក់វែងចឹងចាវែងវែងចាចាហើយសពតក៏វែងស្បែកក៏វែងចាចឹងដោដោចាចាចាធ្វើឲ្យខ្លីវិញណាចាខ្លីខ្លីចាហើយជឿអ្នកដិននោះអ្នកណាណាថាស្អីអ្នកដិនអំដិនអំដិនអំដិនគាត់ជាគាត់អ្នករំដែរហ្នឹងគាត់រំផងដល់ចាស់ទៅសម្ដេចលោកអត់តែអីចឹងណាលោកប្រទីនអត់តែប្រទីនអីទៅហើយគាត់នៅរំទៅពេលណាត្រូវការរំយកចាស់អីធ្វើស្អីយាយអីយាយលក់នំកោហ្នឹងចាចាយកយាយនឹងទៅហើយគាត់អ្នកធ្លុកដូចធ្លុកកផ្លែអញ្ចឹងចាអត់ដឹងគាត់អត់ដឹងណាអមខាងអីអូខ្ញុំមិនដឹងដែរខ្ញុំចាស់ហើយខ្ញុំធំទៅឃើញតែគាត់អូគាត់ចាស់ហើយគាត់ចាស់ណាស់ចាអូអញ្ចឹងហើយខ្ញុំឃើញតែគាត់រំអីធ្វើអីបើថាចៅហ្នឹងក៏ធ្វើកូនចៅកូនអីចឹងដែរណាចាហើយពីដើមហ្នឹងមានអ្នកណាទេការជំនាន់គាត់ហ្នឹងអំដិនហ្នឹងមានអ្នកមានចាំអំដិនហ្នឹងរំដូចជំនាន់គាត់ដូចគ្នាច្រើនដែរតែខ្ញុំមិនសូវចាំឈ្មោះទេគាត់ពីដើមគាត់ពីហាត់ក្មេងៗនៅវាំងខ្ញុំអត់ដែរឃើញគាត់បង្ហាត់ទេឃើញតែគាត់បង្ហើសម្ដេចនៅបង្ហើសម្ដេចនឹងគាត់ចាស់ហើយគាត់បង្ហើសម្ដេចទៅហើយពេលណារួមអីហ្នឹងបានលោកឲ្យទៅរួមទៅហើយមកវិញបង្ហើលោកទៅមិនដែលឃើញគាត់បង្ហាត់គេទេបូចាបូនមកអ្នកគ្រូដពនឹងមានគាត់ចាស់ហើយក៏នៅបង្ហាត់ដែរហើយសម្ដេចលោកចែអញ្ចឹមទាំងអស់ចាស់ចាស់ដែលរួមធ្លាប់រួមពីដើមទាំងប្រមាណហើយចាស់ទៅណាលោកអញ្ចឹមទាំងអស់លោកថាអញ្ចឹមទៅតងំវាងប់ចែឲ្យប្រាក់ខែវាទៅចាលោកអញ្ចឹមរហូតទាំងអស់អញ្ចឹមទាំងអស់ហើយប្រហែលអ្នកទេអញ្ចឹមគួរច្រើនណាស់ប្រហែលប្រហែល50ឬក៏100ឬក៏សិត100ជាងណាចាមែនតិចទេហើយអញ្ចឹមនោះឲ្យឲ្យនៅណាទៅនេះលោកមានផ្ទះលោកឲ្យនៅលោកផងចានៅថៃវិញពេលដើមគេហៅថៃផ្ទះល្វែងចានៅស្អីត្រង់វិមានឯករាជ្យហ្នឹងសាលាគរុកសោយើងឥឡូវហ្នឹងឯងខាងលិចខាងជើងហ្នឹងខាងជើងហ្នឹងប៉ុន្តែឥឡូវគេហូរធ្វើផ្ទះថ្មផ្ទះអីពេលដើមផ្ទះល្វែងពីរជួរតុលគ្នាអញ្ចឹងពីរជួរអញ្ចឹងហ្មងពីរជួរតុលមុខគ្នាអញ្ចឹងណាហ្មងមកដែរជិះកង់ឯបានហ្នឹងអញ្ចឹងចាហើយទៅនៅនឹងទាំងអស់អ្នកធ្វើការសិល្បៈសិលអីក៏ដោយហើយមានកូនមានចៅមានប្តីឯនៅនឹងទាំងអស់មានណាទៅណាទេពីដើមលោកហើយលោកចំថាដែលម្ដាយធ្វើការណាចាដល់កូនអីអត់ទេចាចាកូនណាចូលរួមទៀតចា
ទៅរួមទៅចាហើយនៅថៃនឹងគឺតែពួកសិល្បៈតឲ្យមានអ្នកធ្វើការសិល្បៈតហើយនឹងកូនចៅគាត់ដូចធ្វើការក្រៅអីហ្នឹងមានអញ្ចឹងចាអត់មានអ្នកក្រៅណាផ្សេងទេចុះបើមានឈ្មោះកតុកកតុកកតុកចៃគ្នាអស់ហើយហ្នឹងហើយកតុកហ្នឹងយ៉ាងម៉េចដូចផ្ទះល្វែងចិនអញ្ចឹងឯងឯម៉េចអ្នកកតុបនឹងជាងក្តារក្រៅក្តារក្តារចាហើយប្រក់ក្បឿងចាល្អតាតែគេហៅថៃដូចយើងថៃដូចតាំងតុកអញ្ចឹងដូចនៅក្នុងវាំងដូចគេធ្វើថៃហ៎តែអញ្ចឹងចាហើយប៉ិនតែកតុបកតុបតែម្នាក់មកកតុបម្នាក់មកតុបចៃឲ្យមានចក្រានបាយចក្រានអីអញ្ចឹងតុបទឹកអីមួយអញ្ចឹងទៅប៉ុន្តែផ្ទះក្តារទេអត់មានធ្វើថ្មទេហើយប្រហែលជាន់នេះមួយជាន់តែមួយជាន់ហើយប៉ុន្តែវែងអូនេះសុបាយទេជាន់មានអីសុបាយតាតែពេលណាទៅរំចែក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 នោះវាទៅលកាក់លកាក់លកាក់ទៅចាសុបាយជាន់ហ្នឹងហើយប៉ុន្តែអត់ទាន់មានប្រាក់ខែរត់ទេណាចំដាច់ម៉ែលោកលុយចាលុយលោកព្រះទ្រពលោកប្រទានទាំងអស់លោកចាញ់ទាំងអស់តែពួកខ្ញុំនៅក្មេងៗហ្នឹងក៏លោកប្រទានពេលទ្រពដែរតែឥឡូវថ្ងៃមួយខែប្រហែលដូចថា6រៀលពីដំបូងខ្ញុំចូលតែអាយុ7ឆ្នាំហ្នឹង6រៀលបាន6រៀលចាលោកប្រទានណាហើយដល់ឡាធំតិចទៅដល់ឡាចាញ់ធ្វើគ្រូដល់អាយុ8 10 8 10 20ឯងបានចាញ់ធ្វើគ្រូទៅបានលុយរត់ចាយប៉ុណ្ណឹងលោកចំទាំងអស់ទាំងចាស់ទាំងក្មេងដែរមិនតមានលុយរត់ព្រះជាប់លោកទាំងអស់ចាញ់អុយមានមួយឆ្នាំមានចាប់ឆ្នោតចាប់អីទៀតចាលោកធ្វើឆ្នោតទៅតាំងពីអង្គតាំងពីនំថៃងួនតាំងពីលុយអាអត់ក៏មានអីក៏មានអូយសុបាយណាស់លោកគ្រប់តរមែនណាគ្រប់តរនសិល្បៈលោកស្រឡាញ់ហើយចុះហេតុអីបានថាលោកស្រឡាញ់សិល្បៈមែនព្រោះលោកធ្លាប់តាមខ្ញុំលឺចាស់ចាស់និយាយថាលោកហាត់អីដែរលោកហាត់ដែរចាលោកហាត់អីដែរពីក្មេងណាដូចសម្ដេចព្រាមអីចឹងចាចាដូចសម្ដេចព្រាមតាំងពីទូចមកលោកឃើញតែខោតហ្នឹងចាប់បានហ្នឹងតែតែឃើញគេហាត់អីធ្វើអីនោះប្រកែណាតាំងពីកុមារហើយកាន់អ្នកបានពលប្រាក់ខែរត់ទៅឆ្នាំណាអ្នកពីដូចឆ្នាំ60ជាងចា61 62អីទៅចាប់ពី60ទៅប្រហែលពី60ទៅយ៉ាងណាចាដើមអត់ទេសិតតាលុយពេកតបហ្នឹងប្រហែល100ហ្នឹងខ្លះទៅ800ទៅខ្លះ700ទៅ500តាមឆ្នាំហើយខ្ញុំជឿអីបាន25ឡើងសឹងឡើងចង់រខែចាំទៀតចាអាសពតិហើយធ្វើអីចាំធ្វើអីធ្វើបានល្អអីហ្នឹងលោកប្រទៀនលុយហើយប្រទៀនវាខែមិញនឹងឡើងវាដាច់ខែឡើងវា20បាន20ទៀតតែអញ្ចឹងលោកតើរាល់ដល់ទៅរងាយអូយរងាយរងាយគេដល់លវលបានអត់យើងទៅតតតរងាយហើយចាំទៀតធ្វើអីខុសអត់បានទេតែហើយតែហាត់អីអញ្ចឹងលោកហោឥឡូវរំដូចថាផ្កាមាសផ្កាប្រាក់អីណាពីដំបូងលោកអត់ស្ងាលទេកងស្ងៀមដាក់ហើយតែប្រយ័ត្នតែខុសហើយខុសទៀតថ្ងៃអត់ចាំអត់យកចិត្តទុកដាក់អីចេះចុះណាលោកមានសមានអីចឹងតែហើយទៅពួកខ្ញុំអើយអត់បាននោះចូលវិញរកក្បាច់នាំគ្នារកទៅធ្វើទៅទៅហើយទៅ
អត់បានទេខ្ញាល់ដឹងកន្លែងដឹងអីកន្លែងអីចាំទៀតចាំទាំងអស់អូយលោកចាំពួកហាត់ណាពីដើមតរមទទួលភ្ញៀវដោយតាមភ្ញៀវអ្នកធំអ្នកធំមកនៅ2 3ខែទៀតបានមកចាហាត់តាំងពីឥឡូវផឹកអង្គីផឹកអង្គីផឹកអង្គីតដែលដែលហ្នឹងជក់ឆេញនៅហ្នឹងតើតាងាកស្រាប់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 បានឈប់ឥឡូវនេះមានអីកែហាយគ្នាទៅសោមភ្លាមរងខ្លួនទៅអមអ៊ីនថែមថ្ងៃនោះឲ្យចិនមើលទៅសោមឃើញសោមនេះសោមតែដល់ពេលចឹងសួរអីមានបានហាត់អីខ្ញុំហាត់ដែរតែអត់ចាំអាសីសកាទូទូចាខ្ញុំទៅតែអញ្ចឹងមើលណាក្មេងក្មេងថ្មីថ្មីថាទៅហាត់អីណាមើលចាញ់មកមើលចាញ់មកមកមែនធំតតតខ្ញុំថាអូគូឥឡូវអត់បានទេធ្វើធំធំអីភ្ញៀវមកឥឡូវធ្វើធំធំហ្មងតែលបចាប់ចាប់ឯណាចាប់វាផ្អើលដើររបៀបហ្នឹងតាំងមានអីវាយតបទៅធ្វើទៅព្រឹបព្រឹបទៅចាញ់ទៅស្រស់គ្នាដែរថ្ងៃអ៊ីនធើចាចាសៃស្ការអូសៃស្ការហើយហើយមានតែមើលដែរអត់បានមកអ្នកហួរហើយអ៊ីនធើនេះពីថ្ងៃថ្ងៃអីថ្ងៃថ្ងៃច័ន្ទណាថ្ងៃច័ន្ទចាអឺគេរំអូវែងណាអត់បានរំអប្សរាចាអប្សរាមួយហើយស្អីមិនដឹងទេអត់បានចាញ់រំភូមិនារីក៏អត់ដែរពលបានច្រើនពេក7 10លបាំ7 10លបាំច្រើនណាស់ពេលនេះ2បានបរានមួយបរានមួយទៅពេលនេះ2ទៀតដឹងអីគេអញ្ចឹងគេយកអញ្ចឹងខ្ញុំមិនដឹងដែរហើយមានមកចូលមកផ្លាស់ប្ដូរអានេះផ្លាស់ទៅពាក់ដូរចាពីស្អីរកខ្លៅមកមកត់អីចឹងណាចាហាត់ដរមហើយខ្ញុំបិលមកជំនាន់សម្ដេចមហាចក្រយ៉ាងនេះលោកពេលលោកតើរាល់ថ្ងៃនេះលោកតើតាពេលហាត់ឬក៏ទាំងហាត់ទាំងរាំទាំងហាត់ទាំងរាំហ្មងចាពេលណាលោកត្រូវយាងចេញទៅតតយាងទៅពេលណាអត់ទេលោកគង់ទៅកោណាពេលច្បတ်នោះចាចាចាលោកយាងតតទៅហើយពេលណាមកលោកត្រូវយាងដែរយាងទៅបើអត់ទេគង់ក្នុងទៅអត់តដងអញ្ចឹងប៉ុន្តែទៅតរាល់ថ្ងៃលោកអត់ធុញអត់ធុញណអត់ធុញទេចូល70ប្រទេសហើយគេលោកធ្វើអីពេលលោកតតហ្នឹងលោកលោកអង្គុយមើលតតអញ្ចឹងទៅពេលណាគ្រូហ្នឹងសេះហ្នឹងថែខុសទៅគ្រូទៅវាយតែតែគោផ្ទះតបទៅគោហីទៅពេលណាដូចកន្លែងណាខុសអីអញ្ចឹងលោកចង់កែអីណាថាឥឡូវធ្វើអញ្ចេះវិញអញ្ចេះអញ្ចេះទៅគូនឹងធ្វើតែឆ្លាយទៅចា៎ហើយលោកមានសោយអីពេលលោកតតនឹងពេលមើលមានសោយអីសោយតែទឹកហ្នឹងអត់មានសោយអីទេលោកសោយស្ងោយរួយសោយព្រឹកអីហើយណាថាទឹកអីតែទូចតែសោយអីតែពីតាពីហ្នឹងហើយខ្ញុំឮថាជំនាន់ហ្នឹងលោកចាប់ឲ្យថាបកប្រែព្រោះមានត្រាំងខ្លះបាត់ជាភាសាថៃមាននឹងលោកឈ្មោះលោកម៉ូតឈ្មោះអីលោកម៉ូតដែរលោកម៉ូតអ្នកកាន់ក្រាំងហ៎លោកនឹងគាត់អ្នកដូចថាចេះសៀមអីចឹងហ៎ហើយក៏ឡាយអីចឹងទៅលោកបកប្រែឲ្យទៅនឹងខាងយធីនឹងជំនៀងព្រោះជំនៀងវិញខាងយធីអ្នកបកប្រែគាត់បកប្រែទៅឲ្យយធីនិយាយកាលនោះមានអ្នកគ្រូខំចា
អ្នកគ្រូខ្ញុំហ្នឹងគាត់ចេះគាត់អ្នកជ្រៀងអ្នកជ្រៀងហ្មងបើក្រាំងបើអីគាត់មើលអីចឹងណាបើក្រាំងគាត់អ្នកគ្រូខ្ញុំហ្នឹងអ្នកគ្រូគ្រូមួយទៀតបើក្រាំងពេលដើមមានអ្នកបើក្រាំងមានអ្នកជ្រៀងហើយអ្នកជ្រៀងហ្នឹងអ្នកគ្រូខ្ញុំចាហើយអ្នកបើក្រាំងឈ្មោះអ្នកគ្រូអីទេខ្ញុំអត់ចាំដែរស្រីដូចគ្នាហ្នឹងមែនមែនគ្រូសាបងសុវ័យហ៎មែនទេមែនទេមែនទេហ្នឹងក្មេងសកលក្រោយទេចាជាអ្នកបើក្រាំងមានស្រីស្រីតាចាអត់ទេព្រោះតែអ្នកជ្រៀងសោះមកតែអ្នកជ្រៀងអ្នកអីហ្នឹងហើយហ្នឹងគេបើកឲ្យគេមើលទៅតែរៀនជ្រៀងពីអ្នកគ្រូខំអ្នកគ្រូខំគ្រូយាយធីហ្នឹងគ្រូគ្រូជំនាញចាហើយអ្នកបើកក្រាំងហ្នឹងមានប៉ុន្មានអ្នកបើកក្រាំងហ្នឹងជួនអី2អ្នកដែរហើយអ្នកបោកក្រែហ្នឹងក៏អ្នកបើកក្រាំងដែរអត់ទេផ្សេងគ្រូផ្សេងទេគ្រូអ្នកថាគេចេះភាសាសៀមចាគេចេះនឹងគេអ្នកធ្វើការផ្សេងគេហើយទៅសម្ដេចលោកមានព្រះច្បាស់ដែរហើយឲ្យមកបកប្រែទៅឥឡូវបត់នេះអានេះទៅធ្វើមិនអានេះពាក្យនេះទៅថាមិនធ្វើមិនឲ្យមកជាខ្មែរវិញនឹងមានចាហើយគ្រូនឹងគ្រូម៉ូតហ្នឹងណាចាលោកម៉ូតលោកម៉ូតគាត់ធ្វើអីគេដឹងអត់ដឹងផងខ្ញុំក៏មិនដែរខ្ញុំដឹងគាត់ធ្វើការអីផងចាមានតែគាត់ម្នាក់ហ្នឹងឯងចាឃើញតែគាត់ម្នាក់ហ្នឹងចាហើយពេលអឺក្រាំងហ្នឹងអ្នកណាអ្នកអាអ្នកណាអ្នកនិយាយចំក្រាំងស្អីស្អីហ្នឹងក្រាំងហ្នឹងអ្នកបកប្រែអ្នកបើកអ្នកបើកបើកក្រាំងហ្នឹងចាអ្នកទុកដាក់ទៅហើយដល់ពេលរំអីរឿងស្អីរឿងអីគាត់ទៅមើលរឿងហ្នឹងទៅយកមកបើកទៅហើយកាត់ទាំងណាអីទាំងណាគាត់ចុចទៅចាហើយក្រាំងនឹងជាស្អីជាកដាស់នឹងក៏ជាកដាស់បាត់ធំមិនលក្ខណៈទេចាកដាស់នឹងកដាស់នឹងធំដែរធំហ៎តាមទូជាងសតោផ្លានេះបន្តិចទេប៉ុណ្នេះចាតូចតិចហើយតែវែងដែរចានេះផែប៉ុណ្្នឹងហើយវែងអញ្ចឹងចាចាហើយសធំធំគេបើទៅអញ្ចឹងគេបើអញ្ចឹងចាបើអញ្ចឹងកដាស់អញ្ចឹងឯងជាកដាស់កដាស់ថាប៉ិនកដាស់គេល្អចាកដាស់ពីដើមកដាស់ល្អណាស់ក្រាស់ហើយស្វិតណាស់ចាមែនដូចឥឡូវណាបើឥឡូវនេះមានអីកដាស់សភៅធម្មតាណាអាចឲ្យតែចាំប៉ុណ្ណាទៅធ្វើទៅឲ្យតែបានមកពិសេសហ្នឹងដូចយាយធីក៏ថាក្រាំងនៅក្នុងពោះគាត់ចុះគាត់អ្នកជំនាញជាជាងផងរំផងគាត់ហ្នឹងពួកគាត់បានសម្លេងចាពីដើមជាងចិនផងចឹងចិនណាជាងចិនបេះតែចិនកាឈូកអីហ្នឹងລະបាំកាឈូកអីគាត់រំហ្នឹងគាត់ជាងទៀតសម្ដែងលោកឲ្យតែជាងហើយរៀនជាងដែរចាពួកណែសម្លេងបានរៀនជាងតាមចិនហើយចិនកាលនោះអ្នកគ្រូចាំងជីនហ្នឹងមករៀននៅវាំងហ្នឹងចិនគ្រូចិនគេមកលេងមករាំអីហ្នឹងទៅហើយសម្ដេចព្រាមហ្នឹងលោកសពតិឲ្យគ្រូចិនហ្នឹងបង្រៀនទៅបង្រៀនបេះតែបង្រៀនកាឈូកអីហ្នឹងណាគាត់លោកគ្រូឈៀងហ្នឹងអ្នកតែរៀននៅសពចិនទៀតចាពីដើមជាមួយអ្នកនាងប្រពន្ធថតមួយខ្ញុំណាស់តែងគ្រឿងហើយនិយាយពីក្រាំងហ្នឹងអ្នកមានចាំមិនមានច្រើនទេអូច្រើនណាស់គ្រប់រឿងស្អីក៏មាន
ខ្ញុំអត់ចាំណាហ្នឹងតែគេដាក់ទូគេទូគេចាក់សោចាគេអ្នកកាន់កាប់ហ្នឹងគេមើលការខុសទៅហើយខ្ញុំចង់ដឹងគេស្រាំងគេសេជាអសបរាណអសធម្មតាហ្នឹងខ្ញុំមិនដឹងផងហើយមិនដឹងថាក្រាំងមានបាត់ហើយមានឈ្មោះបាត់មានឈ្មោះអីដែរតែសួយយធាយមានឈ្មោះគេចាបាត់អីបាត់អីជ្រៀងអីអីថាម៉េចថាម៉េចគេដាក់នៅក្នុងហ្នឹងក្នុងហ្នឹងចាហ្នឹងគេតែបើយើងថាចង់ធ្វើវែងឬកាត់ឬអីហ្នឹងចាយើងចាវែងខ្លីចង់យកកាត់តាណាយកពាកតាណាអីតាណាហ្នឹងលើយើងអីយាធិក៏បានឃើញក្រាំងហ្នឹងព្រោះគាត់អ្នកស្រៀងគាត់រៀនណាគាត់បានបានកាន់ចាគាត់បានឃើញតែខ្ញុំអត់ទៅឃើញពីចង្ងាយចង្ងាយទេព្រោះខ្ញុំអ្នកអមមែនអ្នកស្រៀងចាអត់ហ៊ានតែចិត្តខាងមួយទៀតក្មេងផងណាគេឲ្យទៅខ្លាចលហើយខ្លាចអីបើគេហើយកាលអ្នកអញ្ជើញមកវិញក្រាំងបាត់អស់លីចូលរពោតមកដឹងតែណាមកនេះទេអត់ឃើញហ្មងចាបាត់សមោលអូលេងនេះក៏លហើយអូមើលអត់ឃើញទេដឹងណៃណាផងដឹងវាយកតែណាពេលដើមច្រើនទុកក្រុមទេវាចាចាទូកញ្ចក់ធំសម្ដេចលោកអាចទុកតែនងបើគ្រឿងគ្រឿងអីមាសគ្រឿងមាសគ្រឿងអីហ្នឹងនៅកន្លែងផ្សេងក្នុងវាំងផ្សេងកតុបផ្សេងមានប្រោផ្សេងហ្នឹងតាំងពីកោតមាសឲ្យពួកខ្ញុំរួមពីដើមហ្នឹងមាសច្រើនណាស់តាំងកជើចាចាមាសតាំងកជើមែនមាសទិញទួចដែរឥឡូវមាសមាសសាមាសមាសសតណាបើតួឯងពាក់មាសសតហ្មងមាសក្រហមក្រហមអញ្ចឹងហ្មងឬកធំអីកធំកធំមាសអាមាសទឹក8ចាចាកធំសឹកអញ្ចឹងហើយកងជើងហ្នឹងមាសទឹកដោះសាពុតហើយចាំបានក្រុងទៅណាពាក់អើអូពាក់ធ្ងន់ដែរតើតាមាសហើយមកកត់មានតួឯងគេពាក់មកកត់មាសហើយពួកខ្ញុំតួរងតួអីតែអាហ្នឹងខ្មុកទៅអីធម្មតាទៅចាចាអញ្ចឹងហ៎ជីនេះសាដាំពេជ្រជីបដាមដាំពេជ្រមានតង្កប់មានអីមានពេជ្រធម្មតាមានមរកតលាយជាមួយកន្ទុំសាតែល្អល្អចាហើយបើកម្ដងទាំងកជើទាំងកជើហើយរកកាប់គ្រឿងអលង្ការនឹងលោកតាប៉ាតលោកតាលោកតាប៉ាចាំលោកតាប៉ាចាប៉ាឡៃគាត់ងាប់អស់ហើយអត់មានសល់ទេនៅក្នុងវាំងហ្នឹងហើយព្រោះវាំងហ្នឹងថែធ្វើធំមកប្រោហ្នឹងចាទូហ្នឹងរហូតវែងណាដាក់គ្រឿងមាសគ្រឿងអីហ្នឹងកងជើងដាក់ដោយកងទៅអាជីហ្នឹងដាក់ដោយជីទៅពោមាសហ្នឹងដាក់ដោយពោមាសទៅវាតាមអីទៅចាហើយមានឥឡូវមានអីមានស្ពាន់ពាន់នឹងលបែកលេខលបែកកើតពាក់ម្ដងវេទនាឥឡូវសិតតែចោះចង់ទៅហើយចាចាចាយ៉ាប់ពីដើមមានអញ្ចឹងអីខ្សែគេចង់តាមតែស្រួលបួលហ្នឹងតែមិនឃើញធ្វើខុសមកពីដើមឆ្ងាយតែមិនចឹងមកពីយើងធ្វើយើងមិនធ្វើមិនស្រួលមិនបើអស់ហើយហើយអ្នកចេះនឹងងាប់អស់ដែរទៅនៅសាលកូនចៃអីនឹងសេះសាលទៅចាធ្វើទៅវាមិនដូចពីដើមចាវាអត់ដូចជាងគេពីដើមហើយជាងជំនាញពីដើមអ្នកមានចាំឈ្មោះអីហ្នឹងខ្ញុំអត់ស្គាល់ទេមិនបានអ្នកទៅធ្វើពេលហ្នឹងដឹងដែរធ្វើមកគាត់ធ្វើអីមិនដឹងដែរសម្ដេចលោកដឹងទៅជាធីបានដឹង
យាយធីគាត់ចូលមុនណាចាគាត់នេះទៅបង្រៀនយាយធីអីនោះបានដឹងធ្វើពីណាអីពីណាខ្ញុំមិនស្អីដឹងទេដូចជាអ្នកគេទៅថាឃើញក្បាច់មកគាត់អីអីរត់ក្លាយស្អីស្អីខុសពីដើមខុសចង់ទៅថៃចាមកគាត់ខ្លះចង់ទៅថៃតែឥឡូវស្រួលមកវិញហើយបានមិនដូចមកចាមកក៏កន្លែងដើមវិញហើយឥឡូវនេះស្រួលហើយហើយយើងមានសំពីដើមនៅសំបកត់អីបកត់ពីដើមនៅដែរតានៅដែរចាពីដើមខ្ញុំឃើញចំចូលទៅវាងសណ្ឋានទីកន្លែងនេះនេះពហិបកាយចាកន្លែងពហិបកាយនេះខ្ញុំឃើញចាមកកត់មាសនងមកកត់មាសនាងក្បាំងមាសប្រដខ្លៅមាសឃើញនៅមានប៉ុន្តែឥឡូវនេះខ្ញុំដែលចូលផងរាប់ឆ្នាំហើយខ្ញុំចូលទៅពីដំបងទៅមើលចាទៅមើលទៅឃើញនៅខ្លះបាត់ខ្លះពីដើមតពូនោះក៏មាសហើយគ្រឿងពីដើមណែគ្រឿងសម្រាប់ពំធ្វើសម្រាប់ប្រហែលអ្នករំមានយ៉ាងទៅសម្ដេចមហាក្សត្រយាននេះលោកធ្វើដោយថាឥឡូវលោកចង់សពតិថាឥឡូវដោយថាមនោរមមានប្រមាណចាប្រមាណគួរអញ្ចឹងទៅលោកប្រមាណ8 10អ្នកលោកបាក់8 10លោកបាក់អញ្ចឹងហើយចង់យក2 10ក៏តែគ្រឿងវាមានគ្រប់នៅនឹងអស់ទាំងអស់គ្រឿងតួឯកតួហងឯមានគ្រប់កំ ple តែពេលរំធំធំលោកថាឥឡូវលោកនេះមកថ្ងៃនេះហើយខែនេះខែនោះលោកឲ្យធ្វើគ្រឿងព្រោះគ្រឿងចាស់អស់ហើយលោកឲ្យធ្វើថ្មីយកពណ៌នេះនឹងហើយអ្នកប៉ាក់នឹងមក4 10អ្នកអាចចេះបឋមណាជួយប៉ាក់ឲ្យឆាប់ហើយនឹងចឹងលើសម្ដេចម៉ែទាំងអស់លោកអ្នកធ្វើអីពីទោបលោកនឹងដិនអីលោកកំងតែសុកប្រាំងសុកអីចង់លបំមន់ដិនអាទិញខោអាវមន់មកពីសុកប្រាំងមកពីដើមឆ្មាក៏អញ្ចឹងរំឆ្មាព្រះអង្គតែសម្ដេចព្រាមហ្នឹងលោករំឆ្មារំអីទិញពីក្នុងមកលបំមន់លបំអីចាគ្រប់ពីក្នុងមកកំងទៅចាចាហើយជំនន់ហ្នឹងលើថាសម្ដេចចិត្តជានេះលោកអឺអាគូនឹងបកកើតរបាំថ្មីថ្មីទៅណាមានតែលោកម៉មយ៉ាងឈ្មោះម៉មយ៉ាងគាត់អ្នកបកកើតដូចជាមនោរមនឹងលើគាត់ដែរថៃវេតក៏គាត់គ្រប់អង្គចុះស្រង់នឹងក៏គាត់ចានឹងលើម៉មយ៉ាងផ្កាមាសផ្កាប្រាក់លើកបត់ក៏គាត់ពីដើមអត់មានទេមានតែភ្លេងទេចាញ់តែតែភ្លេងនេះ6អ្នកហ្នឹងចាពីដើមចាចាមានតែភ្លេងទេដល់លោកជ័យហ្នឹងបកោណាកញ្ញាកោតលោកឡើងសោយរីសម្ដេចម៉ែយើងសោយរីទៅគាត់លើកពាក្យថ្វាយទៅបានមានពាក្យតែសង្ហើយហ្នឹងផ្កាមានការប្រាក់ពីនោះមិនអត់មានទេនឹងលើម៉មចាំហើយហើយរៀមលាក់ជប់លាក់ក៏ម៉មចាំដែរចាមុំយ៉ាងបកកើតច្រើនណាអាលបាំដាយហើយលបាំដាយពាក់អាយកាក់ក្មេងក្មេងហ្នឹងក៏មុំយ៉ាងដែរគាត់មានសុភ័យគាត់ក៏មើលអញ្ចឹងគាត់មានចាគាត់មានសុភ័យគាត់ហើយទៅគាត់មើលទៅគាត់
បាត់អីបាត់អីគាត់ស្រងមកធ្វើក្បាច់មិនអីមិនលើគាត់ឆ្នៃប្រឌិតទាំងអស់ហើយមកយ៉ាងបាត់ពីដើមបាត់អ្នករំចាគាត់អ្នករំហើយទៅចាស់ទៅគាត់ធ្វើគ្រូហើយគាត់នៅបង្ើសំឡាញ់ម៉ែរហូតអែបជាប់ចាជាប់ហែជាប់អត់មានជឿតាណាទេហើយតែសំឡាញ់ម៉ែយើងមកតាណាមានផ្ទះធ្វើមួយហើយលោកយាយយ៉ាងអត់ដល់ទៅក្នុងវាំងមានកតុកមួយជូនចាហើយគាត់នោះអត់នៅតនេទេចាអត់ចេះតនេទេកតុំដីមាសពួកខ្ញុំក្មេងៗហ្នឹងខ្លាចបាត់របស់គេពាក់ទៅខ្លាចបាត់អាមាសណាណាលួចទៅក្រែងជាប់គុកម្ល៉េះក៏ធ្វើកតុំដីកតុំដីមូលមូលអញ្ចឹងទៅគាត់ច្រលក់ធ្វើផ្កាធ្វើអីអញ្ចឹងក្បាច់ដូចក្បាច់មាសមែនតែនអញ្ចឹងតែច្រលក់ទឹកមាសទៅយកមកឲ្យពាក់ម្ដងស្នាមហាលកបធំនឹងហាដីនឹងតែស្ងួតទៅបានយកមកជ្រក់ឲ្យដោតឈើដោតណែខ្សែទៅឲ្យពាក់កងជើងកវលជើងឯងក៏អញ្ចឹងដែរចាកវលជើងហ្នឹងក៏ទិញលួសយកមករុំទិញលួសយកមករុំទៅជ្រក់ទៅយកមកដាក់ខ្សែទៅពាក់ទៅកុំឲ្យពាក់មាសរបស់គេខ្លាចបាត់ខ្លាចរឿងហ្នឹងអីណាហើយយើងពាក់ដីទៅថ្ងៃបែកទៅឈូសទៅបែកទៅបាត់អីវាមិនសូវអីនឹងពីក្មេងនឹងកាត់ធ្វើអញ្ចឹងទូនេទីមកយ៉ាងហ្នឹងគាត់បកកែល្បំចាបកកែល្បំផងហើយគាត់ធ្វើអាដីណែរូបដីមេកាឡាភ្លេងអីគាត់ធ្វើលក់ទាំងកញ្ចែងចាមិននៅស្ងៀមទេហើយដល់ខែចូលទៀនប្រសាអញ្ចឹងគាត់ធ្វើមនុស្សផ្លែមនុស្សទៀនប្រសាហ្នឹងទៀតចាចាហួយដោរួមរឿងព្រះហ្នឹងរឿងព្រះហ្នឹងដល់ត្រង់ព្រះព្រះហ្នឹងមានផ្កាគេបោះចាហ្នឹងលោកយាយថាស្អីឈ្មោះលោកយាយអីបងប្អូនគាត់លោកយាយអៀចចដូនលោកគូឈៀងចដូនបកកើតចាហ្នឹងគាត់គូបកកើតដែរសិតតែជើងអ្នកធ្វើអញ្ចឹងហើយធ្វើត្រីហូបត្រីលឹកថ្នោតឲ្យយកមកធ្វើត្រីធ្វើអីជ្រលក់លាបថ្នាំលាបអីលក់អូខ្ជូលអត់មានខ្វះទេតែចកែងតែកហែលើគាត់ឆ្នៃប្រឌិតទៅចាស់ចាស់ពីដើមគាត់ចាចេះហ่าហើយអត់នៅស្ងៀមថ្ងៃអញ្ចឹងហ្នឹងទៅបោះហាត់ទៅមកពីហាត់វិញគាត់ជើញមកទៅក៏ប្រសាបាយអីហើយធ្វើការទៀតហ่าហើយបង្ហាត់សាំងទៀតហ่าអីសើហ្នឹងបង្ហាត់ហ្នឹងមិនតេទេណាទិញទៅគូមកដាក់កញ្ចានដែរកញ្ចានដែរចាហើយដាក់ស្ករដាក់អីត្រាំទឹកស្ករទឹកអីឲ្យញ៉ាំទៀតហ្នឹងហើយហត់ទៅចម្រាក់ស៊ីទៅគូហ្នឹងយកទៅគូឲ្យលុយទៀតលុយ1រៀល2រៀលអី3រៀលអីតាមតែគាត់ចាយទៅពីដើមហ្មងក្មេងៗអញ្ចឹងលុយអសប្បាយទៅហាត់ទាំងវោអត់ដូចឥឡូវទេគ្រូឥឡូវស្រាច់តែគេតែខ្ញុំចាប់កន្លះទៅសាក់ខុសនេះចាប៉ិនជំនាន់នោះសម្ដេចលោកដូចថាលោកយាយនឹងធ្វើចាធ្វើស្អីផ្កាអីផ្កាអីចឹងទៅពេលរំអីធ្វើអីចឹងទៅលោកប្រទៀនវាធ្វើគាត់ដែរធ្វើអស់ហ្មងអីហ្មងលោកប្រទៀនទៅតែជាស្នាដៃរបស់គាត់គាត់ចេះធ្វើចាហើយមកយ៉ាងនេះគាត់មានគូសកលហើយគាត់អត់ខ្ញុំ
ខ្ញុំចូលហាត់តែឃើញតែម្នាក់ឯងឃើញម្នាក់ឯងរហូតចាឃើញតែម្នាក់ឯងហើយកូនក្មួយហ្នឹងទៅកូនក្មួយកូនក្មួយដូចជាបងប្អូននាងប្រាប់នាងឯងសាច់ញាតិគាត់អីហ្នឹងមកបង្ហើទៅចាពេញពេញកន្លែងអញ្ចឹងទៅអាចជួយគូឈៀងជាក្មួយក្មួយលោកយាយយ៉ាងលោកយាយបាំងអាលោកយាយយ៉ាងហ្នឹងបកកើតក្មួយបកកើតចាតែក្មួយចដូនមួយមិនដឹងតែសួរចាយ៉ាងសួរចាព្រោះអ្នកបងសុកហ្នឹងកូនលោកយាយអៀចចាហើយលោកយាយអៀចហ្នឹងហើយម៉មយ៉ាងហ្នឹងដឹងជាចដូនមួយក៏មិនដឹងបកកើតក៏មិនដឹងខ្ញុំមិនបានសួរតែដឹងដែរចាព្រោះម្ដាយគូឈៀងហ្នឹងគូចណាប់ដែរមិនមែនអ្នករំទេប៉ុន្តែអ្នកធ្វើតាគូឈៀងមិនមែនអ្នករំទេមែនអ្នករំទេបកាយខាងធ្វើការប្រូបរាំងក៏ចេះចិនក៏ចេះយួនក៏ចេះអូយចេះហើយចំណាប់គាត់នោះអាចប្រហាប្រឹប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 អត់មានស្ពឹកស្ពន់ទេតាំងតែក៏អត់រាំក៏អត់រាំបើកូនគាត់កើតមករាំគ្រូឈៀងហើយអាមុំហ៎ចាចានឹងរាំលោកយាយឲ្យរាំចាចូលហាត់ចូលអីចឹងទៅចុះនៅមួយលោកយាយលោកយាយនៅកន្លែងរាំហ៎ចានៅស្រាប់ហើយចាចាចង់ដឹងប្រវត្តិគាត់សួរសួរគូឈៀងសួរតែស្អីដឹងគ្រូឈៀងតែសួរកូនស្អីដឹងហើយចឹងចាពីម៉មយ៉ាងអ្នកមានគ្រូណាខ្ញុំមិនថាបកើតបំតាមខ្ញុំដឹងដោយថាឬបកើតតិចណាដូចជាម៉មគ្រូទៅពេមានអាល្បាំផ្លិតហើយមេកាឡាចាតែប៉ុណ្ណឹងចាចាអាយុលោកខុនមៀខុនមៀហ្នឹងខ្ញុំសែដឹងដែរប៉ុន្តែគាត់ចេះច្រើនតាំងថាគាត់គ្រូធំហ្នឹងចេះច្រើនចាហើយដូចជារឿងអីរឿងអីសំណាច់លោកឲ្យទៅតួតួហ្នឹងទៅបរៀនទៅឲ្យលោកខុនបរៀនណាចារឿងអីរឿងអីហ្នឹងអញ្ចឹងចាហើយអ្នកគ្រូអ្នកគ្រូអ្នកឈ្មោះអីខ្ញុំគ្រូដើមខ្ញុំដំបូងបងអស់ឈ្មោះយិនមកយិនចាលោកយាយយិនចាលោកយាយយិនដល់ក្រោយមកឡើងម៉មយិនចាហើយខ្ញុំខ្លាចក៏កាចចាខ្ញុំទៅតែហាត់ក៏បានរឿងអីទេគ្មានបានអីបានតែត្រឹមតែមកក្រៃឈរក្បាច់បាតឆាបចំត្រឹមតែមកក្រៃឈរទោះតែឃើញដំបូលផ្ទះគាត់ក៏ខ្លាចអត់ចាំហ៊ានដើរកាត់ទៀតឃើញតែផ្ទះហ្នឹងអត់ហ៊ានចាំដើរកាត់ផងខ្លាចខ្លាចដល់ប៉ុណ្ណឹងមែនដែរឥឡូវអូឥឡូវមិនបាច់សតាឥឡូវនឹងសតាមានអីសាធនោមគ្រូចាំសិស្សឲ្យធនោមសិស្សទៀតវាយគេគេទៅប្តឹងទៀតចាចាកាលខ្ញុំនៅធ្វើគ្រូនៅសាលាស្តាតចាស់ហ៎ចាខ្ញុំវាយអរណាត់វាយឲ្យដេញឲ្យទៅប្តឹងទៀតឲ្យទៅប្រាប់ម៉ែឲ្យទៀតបើថាអត់លុយជីសក្លងខ្ញុំឲ្យខ្ញុំមកកអដល់អញ្ចឹងទៅក្មេងវាយើងមានតែនេះធនសម្លាប់សម្លាប់វាហ្នឹងហើយតែមិនចាំតែ2 3ដងវាយហើយប្រាប់អញ្ចឹងហើយមានអីមូលទៅតែដល់អត់ចាំមូលទៅមូលតិចមូលអីទៅវាខ្លាចថ្ងៃក្រោយហើយខ្ញុំចូលចិត្តពង្រៀនក្មេងជាងមនុស្សធំក្មេងវាយកចិត្តទុកដាក់ជាងហើយក្មេងមនុស្សធំវាច្រើនប្រើទឹកមុខឲ្យតែស្ដីឲ្យវាមិនស្រួលវាតែបើអោសជើងអោសដៃហ្នឹងនាំមួម៉ៅបើក្មេងអត់ទេស្រួលហើយខ្ញុំនៅតាំងពីទូចតាំងពីក្មេងក្មេងតាំងពីសង្គមចាស់សម្ដេចម៉ែឲ្យបង្រៀនថ្ងៃរៀនក្មេងក្មេង
ហើយតាំងបកោណាបកោណាកញ្ញាកោតលោកយាងតតតហើយតែឃើញខ្ញុំកំពុងពងៀតលោកមានព្រះអង្គការថាបើវាកាចវាវាយចាប់ដៃចាប់ជើងវាបោះពីលើចានយ៉ាងលោកមានព្រះអង្គការហ្នឹងតាំងខ្វៃវាមិនហ៊ានចាំអង្គុយទៅហើយថ្វាយកុំនុកទៅទៅតតលើចានយ៉ាងកូនសេះច្រើនណាហ៊ានខាងក្នុងផងខាងក្រៅផងខាងនេះនឹងពេញទាំងអស់នឹងកូនសេះយកកូនសេះសាលាការហើពីសាលានោះមកប្រហែលសាលាមានខ្លះក៏ច្រើនទៅខ្លះក៏តិចទៅតាមនឹងទៅពីដើមថ្ងៃពហុហាត់ថ្ងៃពហុថ្ងៃស្មែងសើឈប់ពីដើមរៀនដល់ថ្ងៃពហុគេឈប់ហើយចាឈប់ទៅកូនសិស្សនឹងមកហាត់ដែរព្រោះកូនសិស្សខ្លះគេរៀនព្រឹកអត់មកហាត់ទេបើរៀនល្ងាចនឹងព្រឹកគេមកហាត់តាមសាលាចាពីដើមអញ្ចឹងអីអឺអ្នកនេះតែគ្រូម្នាក់ឯងហ្នឹងខ្ញុំគ្រូដល់ក្រោយមកមុំយ៉ាងមុំយ៉ាងចាមុំយ៉ាងហើយនឹងអ្នកគ្រូមលិះក្រងចាមលិះក្រងចាហួយវ៉ាំសេសការអ្នកគ្រូដពោចាចាការមានការប្រាក់លើមុំយ៉ាងចាទេពមនោរមអីលើមុំយ៉ាងខ្ញុំហាត់មនោរមតាំងពីអាយុ9ឆ្នាំមក9ឆ្នាំចា9ឆ្នាំហើយបានធ្វើតិចទៅបានទៅនិយាយយកមកបង្ហាត់ហើយពីដើមហាត់ពីដើមលៀកសពតចង់ក្បិនពណ៌ខៀវពាក់អាវលឿងចាតែអាវហ្នឹងតែពី3សតមកអាវដូចដៃស្យ៉ាំដូចចាពាក់អាហ្នឹងចាពាក់អាហ្នឹងហើយលេវហ្នឹងទៅដាក់បោហ្នឹងសម្ដែងកម្មថាលោកកាត់អូចាលោកកាត់លោកមានអ្នកបង្ហើអីលោកហ្នឹងណាលោកកាត់ណាមានភាពសវណ្ណីចេះចេះទៅមានតូរថាអានេះកាត់បោចេះចេះតាមសម្ដែងម៉ែសម្ដែងម៉ែលោកមានភាពសវណ្ណីទៅលោកធ្វើតាមទៅបានហើយអាយហ្នឹងមកសាក់ដាក់បោខៀវសពតខៀវចងក្បិនហ្នឹងរំមនុស្សរំពីដើមតែវេតអីរំពាក់ហ្នឹងទេអត់តាន់តែគ្រឿងហ្នឹងខ្ញុំនៅទូទូហើយជំនន់ហ្នឹងសម្រាប់កម្មការលោកជួយដែរជួយមើលខំចំណាយកម្មថាហ្នឹងអត់ទេអត់ទេមនុស្សលោកអត់ចាលោកតាន់រឿងខោអាយលខោនធ្វើមិនអីមិនសម្ដេចម៉ែមានពេលបានទៅលោកធ្វើថ្វាយទៅតែប៉ុណ្្នឹងហើយហើយជួអឺពីស្វាមីមហាសត្យានីលោកមកលោកតតដែរលោកតនយាងតែទាំងពីរលោកសពប្រទេសតតដែរចាជន់ឯផ្លុំលោកផ្លុំខ្លុយលោកចេះសម្ដេចម៉ែក៏ត្រង់ខ្លុយដែរគឺតែអ្នកសិល្បៈគាត់សិល្បៈស្ងាត់អស់បានមកសម្ដែងអីដូចចាដូចដោះរងើហ្មងចឹងហើយជំនាន់នេះអាមានអឺ